មុនកាលកូននៅតូចជាងគេមានបងមើលថែមានពុកមានម៉ែរក្សាចិញ្ចឹមថ្នាក់នំកូនធំរស់ដោយសុខាទួងលោកលំបាកប៉ុណ្ណាក៏ទ្រាំដើម្បីកូនស្ងួនតែដល់ពេលនេះរូបខ្ញុំហាក់ដូចឯកាបងមានគ្រួសារពីស្នាបែងចែករៀងខ្លួនពុកម៉ែក៏ចាស់សុខភាពលោកមិនមាំមួនកូនកូនមិនសូវថែខ្លួនរវល់រៀងខ្លួនភ្លេចគ្រាក៏ឡងចាំអើចង់អោយកូនកូនមកក្បែរដឹងគុណពុកម៉ែថ្នមថែចិត្តកាយក៏ផងគុណផ្ដល់ជីវិតកូនពិតគ្មានអ្វីនឹងសងតែកូនត្រូវតបផងសងគុណតនលោកឃើញបាទពុកម៉ែចាស់កុំអោយលោកអងសងខឹងដល់ស្នាមញញឹមអោយគាត់រស់នៅសុខសានពុកម៉ែចាស់ហើយគួរគិតលោកទាំងពីរប្រានកុំចាំដល់លោកចាក់ខានទើបយំមកប្រានហើយនឹកស្ដាយក្រោយបោកប្រាណហើយនឹងស្ដាយក្រោយ